ជំរាបសួរខ្ញុំឈ្មោះសុគន្ធហើយខ្ញុំអរគុណព្រះអង្គសម្រាប់ឱកាសដែលខ្ញុំអាចរៀននៅក្នុងសាលាព្រះគម្ពីរហើយអរគុណព្រះអង្គមួយទៀតសម្រាប់ឱកាសដែលយើងបានរៀននៅក្នុងថ្នាក់ដែលពាក់ព័ន្ធអំពីកម្មវិធីក្មេងអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយដែលពាក់ព័ន្ធអំពីរបៀបដែលយើងតាក់ទងក្មេងហើយកម្មវិធីក្មេងដែលយើងធ្វើរាល់សប្តាហ៍ដែលយើងមានហើយខ្ញុំអរគុណព្រះអង្គសម្រាប់ឱកាសដែលខ្ញុំអាចបន្តព្រះនៅក្នុងកម្មវិធីក្មេងរាល់សប្តាហ៍ដែលយើងអាចមានជាក្រុមគឺជាផ្នែកតូចមួយនៅក្នុងផ្ទះរបស់យើងហើយអរគុណព្រះអង្គសម្រាប់ណាស់ ហើយតាមរយៈកម្មវិធីក្មេងយើងឃើញថាក្មេងៗពួកគេត្រូវការដំណឹងល្អហើយពួកគេត្រូវការការសប្បាយជាពិសេសគេត្រូវការសេចក្តីស្រឡាញ់មកពីព្រះហើយក្មេងៗគេងាយស្រួលដើម្បីស្គាល់អំពីដំណឹងល្អរបស់ព្រះពួកគេត្រូវការនរណាម្នាក់យកចិត្តទុកដាក់ជាមួយគេបង្ហាញសេចក្តីស្រឡាញ់ទៅកាន់ពួកគេហើយវាធ្វើឲ្យពួកគេកាន់តែមានមិត្តភ័ក្តិច្រើនថែមទៀតនៅក្នុងការមកកម្មវិធីក្មេងក្មេងត្រូវការដឹងជាច្រើនអំពីព្រះពួកគេត្រូវការភាពកក់ក្ដៅមកពីព្រះហើយពួកគេក៏ត្រូវការភាពកក់ក្ដៅមកពីយើងក្នុងនាមជាអ្នកបម្រើព្រះអង្គដូចគ្នាគេសប្បាយរីករាយនៅពេលដែលយើងផ្ដល់ភាពកក់ក្ដៅឲ្យគេសូម្បីតែភាពកក់ក្ដៅនោះយើងគ្រាន់តែផ្ដល់ឲ្យគេក្នុងរយៈពេលខ្លីប៉ុន្តែពួកគេនៅតែត្រូវការដំណឹងល្អនេះមកពីព្រះហើយពួកគេនៅតែត្រូវការការយកចិត្តទុកដាក់ជាមួយពួកគេហើយក្មេងៗគេត្រូវការដឹងអំពីនេះ ខ្ញុំទៅព្រះវិហារខ្ញុំសប្បាយនឹងលេងហ្គេមហើយខ្ញុំបានរៀនព្រះបន្ទូលហើយខ្ញុំទៅលេងហ្គេមមូលហេតុដែលខ្ញុំទៅកម្មវិធីក្មេងសាហើយខ្ញុំមើលភ័ក្រនៅទីនោះហើយមានគ្នាច្រើនដើម្បីនឹងលេងជាមួយហើយយើងអាចនឹងរៀននៅទីនោះផងដែរហើយយើងមានអំណរនៅនោះហើយយើងអាចមានមិត្តភ័ក្តិដើម្បីស្គាល់ថែមទៀតផងហើយអាហ្នឹងវាជួយឲ្យយើងរីកចម្រើនខ្លាំងទៅ ហើយខ្ញុំក៏ជឿថានេះជាមូលហេតុដែលក្រុមជំនុំរបស់យើងចាប់ផ្ដើមមានកម្មវិធីក្មេងតាមរយៈការបង្ហាត់បង្រៀនពួកគេមិនថាពួកគេជាវ័យជំទង់ឬជាវ័យណាក៏ដោយពួកគេអាចមានឱកាសមករៀនជាមួយយើងតាំងពីពួកគេនៅក្មេងជាពិសេសគឺយើងចាប់ផ្ដើមឲ្យគេបានស្លឺអំពីដំណឹងល្អរបស់ព្រះហើយគេអាចរីកចម្រើនគេអាចមានមិត្តភក្តិជាមួយគ្នាគេអាចកាន់តែស្គាល់គ្នាច្បាស់ថែមទៀតហើយជាពិសេសគេកាន់តែស្គាល់អំពីមិត្តភក្តិផ្សេងផ្សេងទៀតពេលដែលពួកគេអត់ស្គាល់ដូច្នេះកម្មវិធីក្មេងខ្ញុំជឿថាវាអាចជួយដល់ក្មេងៗជាច្រើនដើម្បីឲ្យគេស្គាល់ហើយឲ្យពួកគេមានមិត្តភក្តិច្រើនថែមទៀតជាពិសេសគោលបំណងរបស់យើងក្នុងនាមជាអ្នកបម្រើព្រះគឺពួកយើងចង់ឃើញក្មេងៗថែមទៀតឲ្យគេបានស្គាល់អំពីដំណឹងល្អរបស់ព្រះហើយជាពិសេសពួកយើងចង់ឲ្យពួកគេស្គាល់អំពីសេចក្តីសង្គ្រោះហើយពួកគេអាចស្គាល់ព្រះតាំងពីពួកគេនៅក្មេងដោយសារយើងឃើញថាក្មេងគេងាយស្រួលដើម្បីចាប់បានពួកគេប្រៀបដូចជាក្រដាសសមួយនៅពេលដែលយើងបង្ហាត់បង្រៀនគេពីអ្វីមួយគេងាយស្រួលដើម្បីចាប់យកដំណឹងល្អ 3លេខ1ខាងលេខ5លេខ2លេខ2ស្មើលេខ2 មូលហេតុដែលខ្ញុំបានចូលរួមកម្មវិធីក្មេងដោយសារទី1គឺខ្ញុំចង់ស្គាល់ព្រះអង្គថែមទៀតហើយជាពិសេសគឺស្គាល់នៅព្រះបន្ទូលរបស់ព្រះដើម្បីឲ្យខ្ញុំអាចរស់នៅហើយធ្វើតាមព្រះបន្ទូលរបស់ទ្រង់ទី2គឺខ្ញុំចង់រីកចម្រើនខាងឯព្រលឹងវិញ្ញាណហើយទី3គឺខ្ញុំចង់នៅតែបន្តស្មោះត្រង់ជាមួយនឹងព្រះហើយអ្វីដែលកម្មវិធីក្មេងបានជួយឲ្យខ្ញុំរីកចម្រើនគឺទី1គឺជួយឲ្យខ្ញុំមានសេចក្តីស្រឡាញ់ចំពោះអ្នកដទៃជាពិសេសជាមួយនឹងក្មេងៗហើយនឹងមានភាពអត់ធ្មត់ជាមួយនឹងពួកគេដែរហើយទី2គឺខ្ញុំអាចយល់ដឹងហើយ ចេះពីតិចនិចក្នុងការអាស្រ័យតាក់ទងជាមួយនឹងក្មេងៗហើយទី3ដើម្បីឲ្យខ្ញុំអាចងាយស្រួលក្នុងការប្រាប់ដំណឹងល្អទៅកាន់ក្មេងៗហើយជួយឲ្យក្មេងៗគេបានស្គាល់ព្រះអង្គដែរ ហើយតាមរយៈកម្មវិធីក្មេងនេះគឺខ្ញុំចង់ប្រើវីដេអូមួយនេះដើម្បីសូមបងប្អូនជួយបន្តអធិដ្ឋានឲ្យយើងដែលជាអ្នកបម្រើព្រះនៅក្នុងកម្មវិធីក្មេងនីមួយៗមានប្រាជ្ញានៅក្នុងការបង្ហាត់បង្រៀនក្មេងហើយជាពិសេសសូមឲ្យពួកយើងរៀនដើម្បីមានក្តីស្រឡាញ់ទៅកាន់ពួកគេមិនថាគេជាអ្នកណាគេមកពីណាឬគេរស់នៅកន្លែងណាសូមឲ្យពួកយើងមានប្រាជ្ញាហើយចេះបង្ហាញសេចក្តីស្រឡាញ់ទៅកាន់គេដោយយកចិត្តទុកដាក់ជាមួយពួកគេហើយប្រើឱកាសនោះដើម្បីបង្ហាត់បង្រៀនគេអំពីសេចក្តីសង្គ្រោះដែលមកពីព្រះហើយឲ្យពួកគេបានរៀនដើម្បីស្គាល់ព្រះតាមរយៈកម្មវិធីក្មេងដែលយើងមានជាពិសេសសូមបងប្អូនជួយបន្តអធិដ្ឋានឲ្យពួកយើងថែមទៀតនៅគ្រប់ទីកន្លែងដែលយើងមានក្នុងការកម្មវិធីនៅក្នុងកម្មវិធីក្មេងឲ្យពួកយើងរៀនដើម្បីចេះមានប្រាជ្ញាឲ្យពួកយើងរៀនដើម្បីឃើញអំពីតម្រូវការក្មេងថែមទៀតនៅក្នុងកម្មវិធីរបស់យើងដែលយើងមកបង្រៀនគេសូមឲ្យពួកយើងមានក្តីស្រឡាញ់ហើយជាពិសេសសូមអធិដ្ឋានឲ្យពួកយើងនៅក្នុងការបម្រើព្រះតាមរយៈកម្មវិធីក្មេងសូមឲ្យពួកយើងមានក្តីអត់ធ្មត់ហើយឈោងចាប់ពួកគេដោយសេចក្តីស្រឡាញ់ដែលមកពីព្រះតាមរយៈកម្មវិធីក្មេង។